ជារឿងក្រុមខ្មោចហ្នឹងតាំងតាពីដើមមកគ្នាណានាហ៊ាននេះណាក្បត់គ្នាក៏បានដែរបាទអ្នកដែលក្រុមទាំងអស់គ្នាក្បត់គ្នាក៏បានដែរបាទបាទមានស្លាប់ច្រើនណាស់អ្នករកក្រុមហ្នឹងគឺក៏បានយើងបានសែនអពលឲ្យឈ្មោះនេះឈ្មោះនោះចឹងទៅអាចងប់ចឹងទៅវាបានផលប្រយោជន៍របស់គេចឹងណាវាបានចំណេញហ្នឹងខ្មែរក្រមបាញ់ចង់បានភ្លុកវាទលួវាបានឆ្លៃបាទហើយនៅចេញមកគឺគាត់អីអូបាញ់គ្នាអីឡងមានឡងយកតគ្នាចឹងអត់ប្លន់នេះបាញ់យកគ្នាបាញ់នេះបាញ់គ្នាចឹងអូមកនិយាយពីព្រៃវិញព្រៃមើលទៅមើលឲ្យឃើញបាទសូមគោរពសម្តេចត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅអ្នកកញ្ញាលោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមីមីនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់មុននឹងខ្ញុំបាទជាតិខេមរាធ្វើអត្ថាធិប្បាយអំពីទីតាំងភូមិសាស្ត្រតាក់ទងទៅនឹងភ្នំខ្មោចដែលខ្ញុំបាទជាតិខេមរាបានធ្វើបទសម្ភាសន៍មួយជាមួយនឹងលោកពូឈុំដែលគាត់រស់នៅទឹកដីខេត្តពោធិ៍សាត់ហើយគាត់ធ្លាប់ធ្វើជាទាហានខ្មែរក្រហមរយៈពេល2ឆ្នាំនៅឯទីតាំងក្បែរនឹងភ្នំខ្មោចនេះតែម្ដងហើយមុននឹងធ្វើបទសម្ភាសន៍ជាមួយនឹងលោកពូឈុំខ្ញុំបាទជាតិខេមរាក៏សូមឧទ្ទិសទៅដល់កម្លាំងវត្ថុស័ក្តិសិទ្ធិក្នុងលោកជាពិសេសមហាស្វេតឆ័ត្រជាតិប្រជាណាចក្រកម្ពុជាទាំងមូលសូមបួងសួងឲ្យសកម្មភាពកងកម្លាំងយុទ្ធពលខេមរភូមិន្ទដែលកំពុងតែរុករកឧទ្ធម្ភាគចៈដែលបានបាត់បង់ពីរ៉ាដានោះសូមបវរណាដល់វត្ថុស័ក្តិសិទ្ធិមេត្តាជួយបើកបង្ហាញផ្លូវដើម្បីឲ្យបងបងកងយុទ្ធពលខេមរភូមិន្ទដើម្បីឲ្យបានរកឲ្យឃើញក្នុងពេលឆាប់ៗនេះហើយសូមឲ្យដួងវិញ្ញាណខន្ធវត្ថុស័ក្តិសិទ្ធិក្នុងលោកមេត្តាជួយគាំពៀថែរសាបងបងកងខេមរភូមិន្ទទាំងអស់សូមឲ្យបានសុខសុវត្ថិភាពដើម្បីស្វាស្វែងរកធនធានមនុស្សដែលបានបាត់បង់នៅក្នុងឧបទ្វហេតុដែលធ្លាក់យន្តហោះនោះបាទសូមគោរពសម្តេចត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាជាទីគោរពភ្នំសំកុសឬភ្នំខ្មោចមានកម្ពស់រហូតទៅដល់1751ម៉ែត្រភ្នំសំកុសដែលអ្នកភូមិនៅក្នុងតំបន់ហៅថាភ្នំខ្មោចមានកម្ពស់រហូតទៅដល់1751ម៉ែត្របើធៀបទៅនឹងកម្រិតទឹកសមុទ្រនិងជាភ្នំខ្ពស់លំដាប់ទី2នៃប្រជាណាចក្រកម្ពុជាបន្ទាប់ពីភ្នំអូរ៉ាល់តែម្ដងភ្នំនេះគឺស្ថិតនៅក្នុងតំបន់ជួរភ្នំក្រវាញកណ្ដាលនិងក្រោមការគ្រប់គ្រងរបស់ដែនជំរកសត្វព្រៃភ្នំសំកុសហើយមានភូមិសាស្ត្រស្ថិតនៅក្នុងភូមិឈើទាលជ្រុំឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់ដែលមានចម្ងាយប្រហែល220គីឡូម៉ែត្រពីភ្នំពេញការឡើងភ្នំនេះមានការលំបាកគួរសមដែរសម្រាប់អ្នកមិនធ្លាប់ឡើងមិនមានបទពិសោធន៍ឡើងភ្នំឬអ្នកដើរព្រៃកម្រិតខ្ពស់នោះទេស្ថានភាពផ្លូវគឺមានលក្ខណៈពិបាកជាច្រើនកន្លែងដោយមានថ្មភ្នំដោយមានជ្រោះជ្រោងចលងដងអូហើយជាពិសេសគឺថាខ្វះទឹកនៅខែប្រាំងតែម្ដងហើយមានចំណោតច្រើនរអិលគឺនៅខែភ្លៀងសម្បូរសត្វល្អិតមានសត្វទាកសត្វឆ្លើងព្រៃសត្វចលែនសត្វក្តាមព្រៃសត្វជាច្រើនប្រភេទមានសត្វសាហាវជាច្រើនជាកត្តាផ្សេងៗជាច្រើនទៀតហើយដើម្បីធ្វើដំណើរទៅដល់កំពូលភ្នំសំកុសឬក៏ភ្នំខ្មោចនេះគឺអ្នកត្រូវគួចំណាយពេលបាទរយៈពេលពី2ទៅ3ថ្ងៃពី2ឬក៏3ថ្ងៃទើបទៅដល់ដោយចាក់ចេញពីភ្នំពេញទៅក្នុងលក្ខណៈភូមិសាស្ត្រគឺថាដើម្បី
យើងធ្វើដំណើរទៅនេះគឺថាមានលក្ខណៈពុកពិបាកបំផុតហើយហើយបើសិនជាអ្នកដើរដោយថ្មើរជើងគឺត្រូវចំណាយពេលវេលាជាច្រើនថ្ងៃប៉ុន្តែចំពោះអ្នកដែលហៅថាអ្នករុករកព្រៃគឺអ្នកដើរព្រៃគឺថាគេមានបទពិសោធន៍នោះគឺអាចថាធ្វើដំណើរតាមគោយន្តឬមួយក៏ម៉ូតូរបស់បងប្អូនអ្នកភូមិអ្នកសហគមន៍ដែលធ្លាប់ឆ្លងកាត់អូឬក៏ភក់ឬក៏ចំណោតថ្មនិងអ្នកដែលធ្លាប់ឆ្លងកាត់ផ្លូវរអិលបាទហើយចម្ងាយផ្លូវរអិលហ្នឹងគឺមាន11គីឡូម៉ែត្រនៅក្នុងភ្នំនេះតែម្ដងហើយធ្វើដំណើររយៈពេល2ម៉ោងហើយនឹងត្រូវដើរ500ម៉ែត្រ3ទៅដល់ជំរំទី1ដែលនៅក្បែរប្រភពទឹកនឹងមានរយៈកម្ពស់1028ម៉ែត្រ2កម្រិតទឹកសមុទ្រចំពោះមតិទូទៅតកតងទៅនឹងផ្នត់ជំនឿដែលខ្មែរយើងបានដកជាប់នៅជំនឿជាច្រើនតកតងទៅនឹងជំនឿអរូបីគឺថាអ្នកដែលដើរឆ្លងកាត់នៅតំបន់ភ្នំសំកោះឬក៏ភ្នំខ្មោចឬក៏ជួរភ្នំក្រវាញ់នេះភាគច្រើនអ្នកដើរព្រៃគេពុំសូវមាត់កឬក៏លេងសើចឬក៏ចូលចិត្តនិយាយចំអែចំអន់គ្នាឬមួយក៏បង្អក់បង្អាប់ឬមួយក៏និយាយអំពីរឿងអភិនិហារផ្សេងៗកើតមានឡើងចំពោះគេឡើយឬមួយក៏និយាយបតិចប្រសាគ្នានៅក្នុងលក្ខណៈលេងសើចនោះទេក៏ប៉ុន្តែប្រសិនបើអ្នកទាំងនោះចូលចិត្តលេងសើចចូលចិត្តនិយាយប្រពេចប្រប៉ោចដែលខុសរបៀបអំពីអ្នកដើរព្រៃនោះនឹងកើតមានរឿងហេតុអភិនិហារផ្សេងផ្សេងចំពោះពួកគេឬមួយក៏មានបញ្ហាគ្រោះថ្នាក់ដល់អាយុជីវិតទៀតផងនេះបើតាមប្រសាសន៍របស់អ្នកដែលធ្លាប់ដើរព្រៃក៏ប៉ុន្តែយើងងាកទៅក្នុងផ្នត់ជំនឿរបស់ខ្មែរយើងដែលតែងតែនិយមហៅថាអរុកអរិយអ្នកតាព្រៃភ្នំគឺនៅពេលដែលអ្នកដែលធ្វើដំណើរតាមដងព្រៃភ្នំជ្រោះជ្រោងច្រឡងដងអូភាគច្រើនគេពុំសូវនិយាយអ្វីដែលប៉ះពាល់ទៅដល់អារម្មណ៍របស់អ្នកដែលថែរក្សាព្រៃឬមួយក៏និយាយអំពីរឿងហេតុទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ទៅដល់សតិអារម្មណ៍របស់អ្នកនៅដើរជាមួយឬក៏រួមក្រុមឡើយប៉ុន្តែផ្ទុយទៅវិញប្រសិនបើអ្នកដែលចេះមន្តអាគមដែលធ្លាប់ដើរព្រៃគឺភាគច្រើនអ្នកទាំងនោះតែងតែមានពិធីសាសឬក៏មានបទពិសោធន៍ក្នុងការធ្វើដំណើរតាមឆ្លងកាត់ព្រៃជ្រោះជ្រោងឆ្លងដងអូឬមួយក៏ដឹងអំពីសក្ដិទុករបស់អរុបអរិយអ្នកតាតែងតែប្រតិបត្តិទៅតាមគោលវិន័យនៃអ្នកដើរព្រៃដោយបានខ្ជាប់ខ្ជួនហើយតែងតែពើប្រទះនឹងភាពសុខសប្បាយជារៀងរហូតរឿងមួយទៀតដែលតកតងទៅនឹងផ្នត់ជំនឿនៃសង្គមវិជាខ្មែរដែរគឺថានៅក្នុងតំបន់ព្រៃភ្នំក្រំថ្មដែលសម្បូរទៅដោយរឿងរ៉ាវជាច្រើនចាក់ស្រេះរាប់មិនអស់ដែលភាគច្រើនអ្នកសច្ចំបងបត់តែងតែទៅប្រតិបត្តិធម៌ឬមួយក៏ស្វះស្វែងរកផ្លូវធម៌នៅក្នុងព្រៃឬមួយក៏តាំងសមាធិនោះគឺភាគច្រើនមនុស្សទាំងនោះតែងតែដឹងអំពីសក្ដិទុកនៃការរបត់រស់នៅដែលតកតងទៅនឹងព្រៃភ្នំធម្មជាតិតែម្ដងបាទហើយជាបន្តនេះខ្ញុំបាទក៏សូមគោរពអញ្ជើញលោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមាមីនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់មេត្តាចូលរួមសម្ដាប់នៅបទសម្ភាសរបស់ខ្ញុំបាទជាតិខេមរាជាមួយនឹងលោកពូយំដែលមកពីខេត្តពោធិ៍សាត់ហើយគាត់ធ្លាប់ធ្វើជាទាហានខ្មែរក្រហមនៅក្នុងបរិវេណនៃភ្នំខ្មោចនេះដែរដែលបានដឹងរឿងរ៉ាវតាក់ទងទៅនឹងភ្នត់ជំនឿពាក់ព័ន្ធទៅនឹងអ្នកដើរព្រៃឬក៏អ្នករុករកព្រៃនៅក្នុងទឹកដីនៃភ្នំខ្មោចនេះដែលមានអភិនិហារយ៉ាងណាដូច្នេះសូមគោរពអញ្ជើញលោកតាលោកយាយមេត្តាចូលរួមសម្ដាប់ដោយការគោរពកាលដល់ហ្នឹងវាព្រៃច្រើននេះមិនព្រៃដូចឥឡូវនេះណា
ហើយលោកពូធ្លាប់អញ្ជើញទៅតាំងពីសម័យណាសម័យយើង88អូសម័យ88ហ៎88ព្រៃទាំងអស់ហ្នឹងអូអូមួយបាទហើយពេលដែលទៅពេលដែលទៅដំបងទៅពូទៅដល់ដំបងទៅត្រឹមណាទៅខ្ញុំទៅឃ្លាទៅដល់ណាដែរដល់អឺដល់ពីដើមមានខ្មែរក្រហមមានទៅដល់ចិត្តត្រាច់ដែរហ្នឹងចិត្តទីចុងត្រាច់ហ្នឹងបាទបាទប៉ុន្តែខណ្ឌាយើងដល់យើងដល់មែនទេអញយើងដល់នេះច្រើនដល់មកអ្នកទៅលពូហ្នឹងដល់លពូណាអញ្ចឹងបាទហើយដល់ក្នុងដល់ក្នុងគោម្ដងអីទៅលពូអេកាលនោះយើងមិនដើរយកកាយទេដើរអត់ទៅខ្មែរក្រហមវាដើរមានដំណាក់គេអូលោកពូធ្លាប់ធ្វើជាទាហានខ្មែរឡោះខ្មែរក្រហមឬក៏មិនបាទទាហានខ្មែរក្រហមក៏ទៅទាហានអឺសម័យរកំជាក៏ធ្វើអូអញ្ចឹងលោកពូធ្លាប់ធ្វើជាទាហានខ្មែរក្រហមផងធ្លាប់ធ្វើទាហានរដ្ឋកម្ពុជាផងអើធ្វើប៉ារ៉ាមកទៅចានមកណាហើយលោកពូដឹងស្ថានភាពភ្នំខ្មោចហ្នឹងមានលក្ខណៈយ៉ាងម៉េចដែរនេះខ្ញុំមិនដឹងទេរឿងភ្នំខ្មោចបើខណ្ឌាកាលេបកខ្ញុំទៅរកក្រុមហ្នឹងគឺភ្នំខ្មោចហ្នឹងយើងនៅខាងត្បូងយើងសម្លាញ់ឡាញយើងត្បូងណាអូសម្លាញ់ប្រម៉ោយើងអីខេត្តពោធិ៍សាត់ហ្នឹងឯងលោកពូណាបាទហ្នឹងខេត្តពោធិ៍សាត់ហ្នឹងទៅវាវិញហ្នឹងបើនិយាយទៅចុកសិតដល់មូលជនជាតិដែរទៅវាវិញហ្នឹងមិនដុំយើងប្រម៉ោយីដែរមានតែណាមានខ្វាយខំហ្នឹងប្រម៉ោយបាទអឺខ្ញុំមិនដឹងសារបានទេអូនហើយលពូដឹងរឿងថាភ្នំខ្មោចហ្នឹងមានរឿងហេតុភេទអីយ៉ាងម៉េចបានជាឥឡូវហ្នឹងក្នុងប្រព័ន្ធសង្គមហ្នឹងគេហាក់ដូចជាផលផុសខ្លាំងហ្នឹងភ្នំខ្មោចហ្នឹងអេភ្នំខ្មោចហ្នឹងមានរឿងបារមីខ្លាំងព្រោះវានិយាយពីរឿងរៀនគេវិញគេហៅថាការរំដរំណាទៅបែបកាលហ្នឹងតើមានរឿងបារមីខ្លាំងបានទៅរកឃើញអូតើតែមានរិទ្ធបារមីមិនទៅតើតែអ្នកទៅនឹងមានចិត្តស្មោះសរស្មោះត្រង់និយាយទៅតើអ្នកមានវាសនាឲ្យយើងមានវាសនានេះបងអញ្ចឹងអូបានចូលបានបើយើងទីតាមមនុស្សបុត្រជននេះមិនអាចចូលបាននេះព្រោះកន្លែងហ្នឹងកាយយ៉ាវកាយបារមីកាយសាហាវយ៉ាងម៉េចលពូកាយសាហាវបែបបារមីឬក៏កាយសាហាវបែបសត្វសាហាវឬមួយក៏មានមនុស្សព្រៃមនុស្សអីឬក៏យ៉ាងម៉េចលពូកាយសាហាវនេះគឺមានអ្នកជាចាំងបងបត់ហើយយ៉ាងមានខំមកកកឲ្យគាត់បានកន្លែងហ្នឹងអត់បានដែរអូបាទអញ្ចឹងបានន័យថាទីកន្លែងទាំងអស់ហ្នឹងសិតទៅកន្លែងស័ក្តិសិទ្ធខ្លាំងណាលពូអីសាក់ចិត្តណាស់ហើយនោះមិនធម្មតាទេ
ហើយអញ្ចឹងខ្ញុំភ្ជាប់រឿងមួយដែលពាក់ព័ន្ធនឹងរឿងដែលថាលោកពូធ្លាប់ទៅលេងតាមផ្លូវដើរកំសាន្តឬក៏ធ្លាប់ធ្វើកងតបនៅក្នុងសម័យខ្មែរក្រហមធ្វើតបខ្មែរក្រហមហ្នឹងលោកពូធ្វើបានប្រមាណឆ្នាំដែរលោកពូខ្ញុំធ្វើបានរយៈ2ឆ្នាំទេតែខ្ញុំទៅដល់ហ្នឹងឆ្នាំ88ឆ្នាំ88ឆ្នាំហ្នឹងគេចាប់ដើមសមាហរណកម្មជាមួយនឹងនេះហើយហ្នឹងជាមួយរដ្ឋាភិបាលហើយហ្នឹងហេនៅនេះនៅទេគប់ដែលវៀតណាមនៅឡើយអត់ទៅហងអូបាទហើយដល់ពេលអញ្ចឹងពូទៅធ្វើហ្នឹងបាន2ឆ្នាំតើពូបានធ្លាប់ឡើងទៅដល់ភ្នំខ្មោចហ្នឹងដែរទេឬក៏យ៉ាងម៉េចពូនេះខ្ញុំមកដែរបានឡើងទៅក្នុងនេះខ្ញុំឡើងទៅតាភ្នំ1005ភ្នំ1005ខាងបាទទៅខាងយើងអូសមួយអញ្ចឹងបាទអូបានដល់តាភ្នំនោះខ្ញុំបានទៅក្បែរហ្នឹងគាត់ហ៊ានទៅដល់ទេពូខ្លាញ់រត់ទៅដល់ក្បែរហ្នឹងដែរបាទតែខ្ញុំទៅខ្ញុំក៏ហ៊ានដែរក៏ហ៊ានទៅឡើងភ្នំណាស់ហើយណាបាទមកឡើយទៅស្អាតសិនណាអស់មកតាំងពីក៏បានលេងសើចយ៉ាងស្រួលក៏បានណាអូកន្លែងនេះហ្នឹងឯងកន្លែងភ្នំខ្មោចហ្នឹងពូឯងខុសមកក៏ខត់បានទេអូអត់បានទេតែយើងលេងសើចពីចំបើបីអីក៏បានណាបាទហើយលោកពូមានបានដឹងទេថាតើភ្នំខ្មោចហ្នឹងគឺលើគេនិយាយតតគ្នាថាមានដល់5 6 7ជាន់អីអាហ្នឹងយ៉ាងម៉េចវិញពូភ្នំអីយ៉ាងម៉េចវិញអាហ្នឹងគេអារឿងភ្នំខ្មោចខ្ញុំបានឡើងទេបើនៅខ្ញុំបានដល់ជីជីហ្នឹងអូខ្ញុំឡើងពូយើងឡើងទៀតបាទឡើងភ្នំផ្សេងផ្សេងទៀតវាពូយើងហ្នឹងបើនៅខ្ញុំអាហ្នឹងភ្នំខ្មោចនោះវាគ្រឿងហូតបាទតែថាយើងអត់មាននិស័យឡើងអញ្ចឹងពូណាបាទចូលខ្ញុំទៅរកខ្ញុំថាគោមណោះថាទៅនឹងអត់បានទៅអូខ្ញុំទៅយកទៅណាអូសោមណាជាការជឿនៅវិញបាទអើហើយចុះពេលដែលពូទៅក្បែរក្បែរហ្នឹងមានដែលមានហេតុភេទអីកើតឡើងដែរទេខ្ញុំទៅដូចថាយើងកាន់សុចរិតទៀងត្រង់ហ្នឹងអត់មានហេតុភេទផងប៉ុន្តែបានឡើងទៅសូមសบายរហូតបានបាទឲ្យពេលដែលលពូយកក្លឹមបានទៅធ្វើម៉េចទៅយកក្លឹមយកក្លឹមបានទៅគ្មានក្លឹមណាពីណាពូយើងដើរទៅដូចថាវាខុសក្បួនទេណាបាទហើយដើរទៅបែរញ៉ាំខ្ញុំនៅដូចប្រម៉ោយតែបាញ់សាច់បាញ់នេះបានដល់លក់ដល់ឲ្យពេញទឹកពេលនេះពេញប្រម៉ោយបាទណាតើមកហំតើមួយហៅប្រម៉ោយនេះខ្ញុំអត់ដែរបានទៅទេគាត់មកសម័យនោះបាទខ្ញុំទៅមកជាងខាងលិចវិញមកជាងខាងណាវិញក៏ពូមកជាងខាងលិចក្នុងខ្មោចហ្នឹងខាងលិចខាងជើងយ៉ាងណាបាទបាទបាទហើយអញ្ចឹងពេលដែលមានដឹងឮថាមិត្តភ័ក្ដិណាខ្លះដែលគាត់ធ្លាប់អញ្ជើញឡើងទៅភ្នំខ្មោចហ្នឹងតើទេពូខ្ញុំអត់ដឹងដែរមួយដឹងថាចាំមិត្តភ័ក្ដិពូដែលធ្លាប់ធ្វើខ្មែរក្រហមទៅហៀនខ្មែរក្រហមជាមួយលោកពូនោះយេបែកបាក់គ្នាហើយគាត់អត់ដែរទៅនឹងដែរព្រោះមុខញាវាអត់ដែរទៅភ្នំខ្មោចទៅនឹងកាយឯងពូ
នំខ្មោចហ្នឹងយើងអត់មានត្រូវការទៅនោះបាទបាទហើយគាត់ដឹងថាភ្នំខ្មោចហ្នឹងមានបារមីស័ក្តិសិទ្ធិណាមិនអាចទៅបានអីចឹងឬមួយក៏ខុសមាត់ខុសកយអត់បានទេអេក្រុមមកនេះអេក្រៅហ្នឹងក៏អត់បានទេកន្លែងតិចតិចក៏អត់បានដែរបាទព្រោះថាយើងទៅកាន់ទីចាក់ទៀងត្រង់ដែរហ្នឹងបាទអ្នកបើអ្នកបានចម្រៃអត់រួចមួយនេះគាត់ទាំងអស់អញ្ចឹងបាទអូថ្មីហ្នឹងថ្មីក្រុមបានចម្រៃមកចេញមកមានគឺមាញ់ស្កាត់យកងប់ទឹកទីងទៅបាទតាបាញ់ខ្មែរក្រហមតាបាញ់ដំរីតាហ៊ានរដ្ឋាភិបាលបាញ់វិញដូចថាវានេះវាអាហ្នឹងគេហៅម៉េចពូគេហៅដូចថាបាបកម្មបាទអូរឿងវាបាញ់ដំរីហ្នឹងខ្មែរក្រហមវាបាញ់ចង់បានភ្លុកវាទលួវាបានឆ្លៃបាទតែនៅចេញមកជួយគ្នាអីអូគ្នាអីឡន់មានឡន់យកតគ្នាអញ្ចឹងអត់ប្លន់នេះបាញ់យកគ្នាបាញ់នេះបាញ់នេះអូអាដូចដូចបាបកម្មវាតន់ហនណាអត់តន់ហនប៉ុណ្ណឹងអត់បានដែរហើយមានខ្មោចឯលោកពូដែរបាទលោកពូដែរជួបហេតុភេទអីផ្សេងផ្សេងដែរទេឬក៏យ៉ាងម៉េចឬក៏អត់ខ្ញុំមកទេជួបតាទៀកសាទៀកសាអីទៅវិញអើជួបហេតុភេទអីចំណាយណៃអត់ទេខ្ញុំលឺបងជាអ្នកដែលធ្លាប់ឡើងភ្នំគាត់មានប្រសាសន៍ថាអញ្ចឹងថាពេលដែលឡើងភ្នំម្ដងទី1គឺអត់ហ៊ានមាត់ហ៊ានកយទេទោះបីមានរឿងអីក៏ដោយអត់ហ៊ាននិយាយហ៊ានស្រែកហ៊ានថាអាហ្នឹងចឹងមែនទេលោកពូបាទខ្ញុំទៅឲ្យខ្ញុំដែរហ៊ានខ្ញុំកាន់ណាពូយើងកាន់ភ្លើងហើយតើខំមកតែទីជុំក៏ជន់ស្អីត្រៀមវៀតណាមអីនឹងងប់គ្នាណាអញ្ចឹងហ៎អូមានតាហ៊ានវៀតណាមនៅក្នុងទៀតវៀតណាមឆ្លៀតដល់ខ្ញុំឆ្លៀតដល់ខ្ញុំក៏ត្រឹមអូហើយខ្ញុំផ្កាយព្រឹកឯណាវិញប្រពូខ្ញុំក៏ត្រឹមនៅ1500យ៉ាងហើយអូបាទបាទខ្ញុំធ្លាប់ដើរឡើងភ្នំនិយាយទៅដល់2ម៉ោងកន្លះដល់ពេលពលឺថ្ងៃដល់អូបាទហ៎ទៅព្រៃក្រាស់ណាលោកពូណាអូព្រៃក្រាស់ណាពូចេះហេតុអីបានជាលោកពូហេតុអីបានជាក្មួយសួរដោយសារតែមានរឿងពាក់ព័ន្ធនឹងរឿងបងជាយោធាដែលធ្លាក់យន្តហោះហ្នឹងណាហើយអញ្ចឹងទៅចង់សួរពូដែលធ្លាប់ដើរភ្នំតើមូលហេតុអីបានជាយើងទៅរកអត់ឃើញបើតើវាមានពាក់ព័ន្ធនឹងរឿងហេតុភេទអីខ្លះឬមួយក៏យើងរកអត់បានជួបឬក៏ដោយសារយើងព្រៃក្រាស់ឬក៏ជ្រោះជ្រោងច្រឡងដងអូនឹងវាធំពេកអីចឹងណាលោកពូចា៎ខ្ញុំអញ្ចឹងបានចង់ថាឲ្យលោកពូធ្លាប់ដើរភ្នំតើលោកពូមានយោបល់ស្នើយោបល់លោកពូតើជួបនឹងរឿងអីខ្លះហើយអាចថាជាចំណុចចូលរួមជាមតិយោបល់ណាលោកពូបាទខ្ញុំមកទេខ្ញុំមកដឹងសាររបស់នេះបាទតែរឿងរ៉ាវនេះខ្ញុំវាអត់ដឹងទេប៉ុន្តែខ្ញុំដៅខ្ញុំខ្ញុំកាន់បានបាទគាត់ថាកាន់បានទី1រឿងគេនេះអត់ហ៊ានបន្តទេបាទហើយរឿងរបស់ទ្របគេក៏អត់ហ៊ានប៉ះពាល់ដែរហើយយើងត្រង់
ខ្ញុំឆ្នាក់ជន់យូនហើយជន់វៀតណាមហើយវាមុនដល់ម៉ែដែរអត់អីទៅខ្ញុំអូយើងវាចង់ដល់ចង់ទៅវាជួយថែសារដែរបាទបាទហើយនៅរឿងរ៉ាវជោរៈទៅទៀតខ្ញុំអត់ដឹងទេព្រោះសពថ្ងៃនេះខ្ញុំវាមកនឹងយូរហើយតាមដូចឆ្នាំជាងដែរអូបាទអើលោកពូអញ្ជើញចូលមកស្រុកវិញហ្នឹងតាំងពីឆ្នាំណាឆ្នាំ89អូបាទ89បាទ89និយាយទៅវានៅប៉ុនមកជួបសំបីចាវិញវានិយាយពីព្រៃវិញព្រៃមើលទៅមើលឲ្យឃើញបាទព្រៃមានផ្លូវដល់នេះបាទបាទបងកាន់ងឿខ្មែរក្រហមជំនាញនៅច្រើនខ្មែរក្រហមច្រើនបាទលោកហើយដល់មានតែផ្លូវទេដល់អត់ដាច់គ្នាទេណាបាទបាទបាទដល់មកសម័យបច្ចុប្បន្ននេះខ្ញុំអត់ដឹងដែរទៅវិញនេះទេខ្ញុំទៅពាន់ត្រាំហើយវិញអត់ដឹងណាស់នេះទេបាទបាទអត់ដឹងទេមើលខ្ញុំអត់ដឹងរកជ្រៅតទៅទៀតទេប៉ុន្តែយើងរឿងខ្ញុំខ្មោចហ្នឹងតាំងតែពីដើមមកគ្នាណាហ៊ាននេះណាក្បត់គ្នាក៏បានដែរបាទអ្នកដែលខ្ញុំទាំងអស់គ្នាក្បត់គ្នាក៏បានដែរបាទបាទមានស្លាប់ច្រើនណាស់អ្នករកខ្ញុំជួយកាត់បន់យើងបន់សែនអពលអស់ឈ្មោះនេះឈ្មោះនោះចឹងទៅអាចងប់ចឹងទៅវាបានផលប្រយោជន៍របស់គេចឹងណាបាទគឺមានហ្នឹងបាទអានេះក្បត់គ្នាអានឹងក្បត់គ្នាបត់គ្នាហ្នឹងក្បត់ដូចថាយើងម្នាក់ហ្នឹងដូចថាចង់បានជាប់របស់ដូចក្លឹមដូចអីចឹងទៅណាបាទអានេះបន់ថ្វាយចឹងទៅបានទៅគឺយើងណាអានេះវាបន់ថ្វាយនេះយើងងប់បាត់ទៅបាទមកដល់រីខ្លំវាជុងកាយវាអត់ត្រង់គ្នាដែរអឺខ្ញុំមានបងមិនដឹងហើយខ្ញុំមិនដឹងរកជ្រៅតទៅទេប៉ុន្តែព្រោះខ្មោចវាល្បីខ្លាំងវារើមកបាទរឿងរឿងគេរឿងការរត់ក្រមអបការរំទៅរមកប៉ុន្តែខ្ញុំមិនដែលឃើញដែរទៅមើលទៅនឹងមិនដឹងថាអូឡៃរឿងការរំទៅរំក្នុងខ្មោចនៅនោះវិញបាទអត់ដឹងដែរក៏កាលរោគខ្លំក៏អត់ដឹងជីវិតទៅទៅទៅរោគខ្លំបាទណ៎ប៉ុន្តែមកមុខទៀតខ្ញុំអត់ដឹងរកជ្រៅតទៀតទេព្រោះយើងដែរមិនដែរពូសពអីជាមួយអ្នកចាំងអ្នកអីបងយើងអត់តាមនឹងដែរយើងមកធ្វើជូនដែរបាទបាទពូបាទបាទបាទអញ្ចឹងមានប៉ុណ្ណឹងឯងហូបាទបាទលោកពូបាទបាទបាទយើងនេះហូសូមគោរពដល់ដួងវិញ្ញាណក្ខន្ធអស់លោកលោកស្រីនៅនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសុខនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយយោឡំស្នេហា